មនុស្សក្នុងលោកអ្នកណាដូចខ្ញុំបោកខ្លួនយំព្រោះរឿងស្នេហាលើកទីមួយដែលខ្ញុំឯកាប្រសង្សាកំពុងស្រឡាញ់ទទួលយកមិនបានអូនប្រែប្រានបែកក្នុងដើរចេញបេងដូងទូមនិញស្ទើរប្រេះបែកខ្ទប់ទឹកភ្នែកលួចសួរខ្លួនឯងយំក្តែងក្តែងដងហើយហៅរកស្រីបេះដូងបងវាលោតសួររករូបថ្លៃសូមចរណៃវើវិញបានទេក្តីសុខមកផ្ញើលើអូនត្រូវកាសមុនថ្នាក់ធ្នោមមើលថែឯងអូនធ្វើមិនបានទេស្លាប់ព្រោះស្នេហ៍ក៏បងព្រមស្លាប cắt chất cậu phí mất ôn thua mình bàn bị trong cõi sao trong cả rộp bàn rưu sma phán thua chia bong prong ta mong thua không ngồi xây chạ tranh tiếng khiến công hồng bắt ông bị tha mong thlop son nha សួរខ្លួនឯងយំក្តែងក្តែងដងហើយហៅរកស្រីបេះដូងបងវាលោតសួររករូបថ្លៃសូមចរណៃវើវិញបានទេក្តីសុខមកផ្ញើលើអូនត្រូវកាសមុនថ្នាក់ធ្នោមមើលថែបែកអូនធ្វើមិនបានទេស្លាប់ព្រោះស្នេហ៍ក៏បងព្រមស្លាប់ភ្នែកលួចសួរខ្លួនឯងយំក្តែងក្តែងដងហើយហៅរកស្រីបេះដូងបងវាលោតសួររករូបថ្លៃសូមចរណៃវើវិញបានទេក្តីសុខមកផ្ញើលើអូនត្រូវកាសមុនថ្នាក់ធ្នោមមើលថែបែកអូនធ្វើមិនបានទេស្លាប់ព្រោះស្នេហ៍ក៏បងព្រមស្លាប់